លំដាប់បន្តទៅនេះវិទ្យុសំលេងយុវជនសំជួលព័ត៌មានជាតិអន្តរជាតិថ្ងៃទី27ខែកុម្ភៈឆ្នាំ2023ដែលមានមេតិការសំខាន់សំខាន់ដូចតទៅរីរដ្ឋថាភិបាលនិងបច្ចេញថាភិការរដ្ឋជាង230លីរដុល្លារសម្រាប់ស្ាងសងស្ពីនឆ្លងកាត់ទន្លេមេគង្គក្នុងខេត្តចំនួន3 លោកជំទាវកិត្តិសង្កៈហ៊ុនបណ្ឌិតម៉ែនសំអនថាការអប់រំប្រកបដោយគុណភាពសមត្ថភាពបរិយាប័ន្ននិងបង្កើនគលានុវត្តភាពសិក្សាពេញមួយជីវិតអាយ្យដំអបានិយុររដ្ឋមន្ត្រីជាសុផារ៉ាអញ្ជើញចុះពិនិត្យការអនុវត្តកម្មវិធីសម្បទានដៃសង្គមឯកជួនកងទ័ពនៅនគរបាលជាតិឆ្អើជើងតាមបណ្តោយព្រំដែនកម្ពុជាវៀតណាមក្នុងភូមិសាសខខេត្តត្បូងឃ្មុំ ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតហាវេទិកាសហពលសហក្រិនកម្ពុជា2023នេះគឺជាវេទិកាសហក្រិនដំបូងនឹងធំជាងគេនៅកម្ពុជា។លោកពូទីនហារុស្ស៊ីនឹងកឹតគូអាវុធនុយក្លេអែររបស់ប្រទេស NATO ផ្សេងទៀតមិនត្រឹមតែអាមេរិកនោះទេ។មនុស្សរាប់ពាន់នាក់នៅទីក្រុងប៉ារីតវ៉ាប្រឆាំងនឹងការបញ្ជូនអាវុធដល់អ៊ុយក្រែន។ ជាបន្តទៀតនេះនាងខ្ញុំផលគុណសម្ជຸນបរមានពិសดาជាបឋមសម្ជຸນបរមានជាតិ ក្នុងពិធីប្រគល់សញ្ញាបត្រដល់និស្សិតបច្ចេកវិទ្យានិងនិស្សិតន័យវិជាស្ថានជាតិបណ្ដោះបណ្ដាបច្ចេកទេសប្រមាណ5000នាក់នៅព្រឹកថ្ងៃទី27ខែកុម្ភៈឆ្នាំ2023សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានលើកឡើងថារាជរដ្ឋាភិបាលបានសម្រេចបញ្ចេញថាភិការរដ្ឋជាង230លានដុល្លារសាងសង់ស្ពានឆ្លងកាត់ទន្លេមេគង្គនៃខេត្តចំនួន3ភ្ជាប់ផ្លូវលបឿនលឿនភ្នំពេញបរិវត្ត សម្ដេចតេជោបានបន្តថាມັນជាយូរប៉ុន្មានយើងនឹងបើការដ្ឋានសាងសង់ផ្លូវលបឿនលឿនភ្ជាប់រវាងទីក្រុងភ្នំពេញជាមួយនឹងបាវិតហើយវៀតណាមនឹងធ្វើផ្លូវលបឿនលឿនពីទីក្រុងហូជីមិញមកភ្ជាប់នឹងតលដែងជាមួយកម្ពុជាសម្ដេចជម្រាបជូនថាពីមុនគឺខាងក្រមហ៊ុនចង់ធ្វើស្ពានឆ្លងកាត់ទន្លេមេគង្គដែលយកប្រាក់ពីប្រជាជនខ្ញុំថាมันព្រមទេ រឿងចកប្រាក់ពីប្រជាជនក្នុងការឆ្លងស្ពានគឺខ្ញុំទទួលយកមិនបានទេអញ្ចឹងសូមអ្នកឯងគិតគូឡើងវិញបន្តែក្រោយមកទោះជាមានការគិតគូយ៉ាងណាក៏មិនអាចទៅរួចដែរដើម្បីឲ្យការធ្វើដំណើរលឿនផ្លូវលបឿនលឿនភ្នំពេញបវរមានដំណ ্লাই ថោកកុំឲ្យថ្លៃពេកដំបូងយើងចង់ឲ្យគិតពីដំណ ্লাই នៃការធ្វើដំណើរក្នុង1គីឡូម៉ែត្រត្រូវយកប្រមាណដើម្បីមិនឲ្យទៅយកដំណ ্লাই ឆ្លងស្ពានព្រោះប្រជាជនយើងត្រូវការឆ្លងស្ពានច្រើន ប៉ុន្តែឥឡូវនេះយើងបានសម្រេចធ្វើស្ពីននេះតែម្ដងដោយប្រើប្រាស់ថវិកាប្រមាណ230លានដុល្លារធ្វើជាស្ពីនសម្រាប់ផ្លូវលបលឿន2ទៅ2មកដើម្បីតបဖြោបឆ្លងពីត្រូវខាងកើតទៅត្រូវខាងលិចរួមឲ្យឆ្លងកាត់ខេត្តកណ្ដាលខេត្តព្រៃវែងនិងខេត្តស្វាយរៀងមួយផ្នែក យើងឲ្យក្រុមហ៊ុនធ្វើចោះហើយយើងជាអ្នកចេញលុយព្រោះគេមានបច្ច័យកាទេហើយយើងកំពុងចរចាជាបន្តសម្តេចបន្តថានៅប្រទេសខ្លះគេប្រើវិធីយកលុយពីអភ្លូវធំយកមកចិញ្ចឹមអភ្លូវតូចគេយកដំណ ্লাই អ្នកដែលបងថ្លៃធ្វើដំណើរផ្លូវធំយកមកកសាងផ្លូវតូចៗទៅវិញនេះគឺជារបៀបដោះស្រាយបញ្ហាជំនាន់ការកដាក់ចេញនូវគោលនយោបាយថ្មីដែលมันគិតគូរពីប្រដ្ឋានក្របដិនដប់ ក្បវិភាបតបជប់របស់យើងគ្រប់ជ្រុងជ្រោយនោះទេគឺវាគ្រាន់តែជាការឃោសនាឆោបបោកតែប៉ុណ្ណោះ ក្នុងពិធីបើកសិក្ខាសាលាស្តីពីការផ្តល់ភៀបអង្អាចដល់យុវជនការអប់រំការងារនិងសុខភាពនៅមជ្ឈមណ្ឌលម៉ានីអាគីដឺខេមពឹសរៀបចំទីភ្នំពេញនាព្រឹកថ្ងៃទី27ខែកុម្ភៈឆ្នាំ2023លោកជំទាវកិត្តិសង្កហបណ្ឌិតម៉ែនសំអនអបអនយោរដ្ឋមន្ត្រីនិងជាប្រធានសមាគមសមាជិកសហភាពកម្ពុជាដើម្បីប្រជាធិបតេយ្យនឹងការអភិវឌ្ឍថ្លែងថា សិក្ខាសាលានេះសំខាន់ណាស់សម្រាប់ក្មេងជំទង់និងយុវជនចម្បាច់ត្រូវយល់ដឹងបាន th ាំទៀតពីព្រោះថាបញ្ហាទាំងនេះមានឥទ្ធិពលពេញមួយជីវិតរបស់ពួកគេលោកជំទាវបានបន្តថាសារៈប្រយោជន៍នៃការអប់រំនិងការងារដែលផ្តល់ជាពุทธิនិងបណ្តុះជាគុណណសម្រាប់ការអភិវឌ្ឍសមត្ថភាពរបស់ខ្លួននិងការត្រៀមខ្លួនសម្រាប់ការចាប់យកនិងផ្គូផ្គងអាជីពការងារសមស្របផងដែរ ស្របពេលនេះដែរការយល់ដឹងទូលំទូលាយអំពីសុខភាពជាពិសេសសុខភាពផ្លូវភេទសុខភាពបន្តពូជនិងសិទ្ធិជាកត្តាលិកលមួយដ៏សំខាន់ដើម្បីជួយដល់យុវជនក្នុងការបង្ការហានិភ័យសុខភាពផ្លូវភេទដែលអាចកើតមានហើយអាចបដិសពដផលប៉ះពាល់ទៅដល់ការសិក្សានិងអនាគតរបស់ខ្លួនបរិបត្តិនៅក្នុងសង្គមបច្ចុប្បន្នជាពិសេសបន្ទាប់ពីការរីករាលដាលនៃជំងឺកូវីដ -19 ការកើនឡើងនៃការទិញចម្បានយ៉ាងឆាប់រហ័សនៃបច្ចេកវិទ្យាក៏ដោយជាឌីជីថលលូបនេយកម្ម នឹងប ಪರಿ វត្តកម្ម digital តម្រូវឲ្យយើងទាំងអស់គ្នាយកចិត្តទុកដាក់បន្ថែមក្នុងការសម្របនឹងវិវត្តខ្លួនឲ្យសមស្របទៅតាមការវិវត្តនៃវិស័យទាំងអស់នេះផងដែរម្យ៉ាងវិញទៀតរាជរដ្ឋាភិបាលបាននឹងកំពុងខិតខំអភិវឌ្ឍវិស័យអប់រំក្នុងគោលបំណងឲ្យអ្នកសិក្សាគ្រប់រូបបានទទួលការអប់រំប្រកបដោយគុណភាពសមត្ថភាពនិងបរិយាប័ន្ននិងបង្កើតកលានុវត្តភាពសិក្សាពេញមួយជីវិតចំពោះវិស័យកាងាររាជរដ្ឋាភិបាលប្រឹងប្រែងបង្កើនមុខរបរធានាលក្ខខណ្ឌការងារសមរម្យ អភិវឌ្ឍរបបសន្តិសុខសង្គមនឹងពង្រឹងការផ្តល់សេវាគាំទ្រសម្រាប់វិស័យសុខាភិបាលស្ថានភាពសុខភាពប្រជាពលរដ្ឋក្នុងការផ្តល់សេវាថែទាំសុខភាពប្រកបដោយគុណភាពសវត្ថិភាពសក្តិសមភាពនិងសមធម៌ជាអតិភិបជាម្បងដែលចនិច្ចកាលយើងផ្តោតទៅលើការពង្រីកការក្របដណ្ដប់នៃសេវាសុខភាពនិងអន្តរាគមន៍សុខភាពសាធារណៈតាមរយៈគណៈវិធិសុខភាពបន្តពូជសុខភាពផ្លូវភេទសុខភាពមាតាទារក កុមាកម្មវិធីអាហារូបត្ថម្ភនិងការប្រយុទ្ធនឹងជំងឺឆ្លងនិងជំងឺមិនឆ្លង ក្នុងឱកាសអញ្ជើញចូលពិនិត្យមើលការអនុវត្តកម្មវិធីសម្បាធិនដីសង្គមការិច្ចជួនកងទ័ពនៅนครបាជាតិឆយើជើងតាមបណ្ដោយព្រំដែនកម្ពុជាវៀតណាមក្នុងភូមិសាស្រ្តខេត្តតំបងឃុំស្របតាមសេចក្តីសម្រេចរបស់រដ្ឋរដ្ឋភិបាលនារសៀលថ្ងៃទី26ខែកុម្ភៈឆ្នាំ2023អัยជំនាំអបផ្នែកយុត្តរដ្ឋមន្ត្រីជាសុផារ៉ារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់និងប្រធានគណៈកម្មាធិការសម្បាធិនសង្គមការិច្ចខេត្តបានឲ្យដឹងថាទីតាំងដែលមកជួ ជុំគ្នានេះពេលនេះគឺនៅចន្លោះបង្គោលលេខ116និង117ដែលនៅក្នុងគោដៅទី1នេះបែងចែកបាន97គីឡូក្នុង1គីឡូទំហំ30ម៉ែត្រគង់40ម៉ែត្រស្ថនៅក្នុងភូមិត្រពាំង plong ទី1ឃុំត្រពាំង plong ស្រុកពញាក្រែកខេត្តត្បូងឃុំទី2រៀបចំនៅចន្លោះបង្គោលលេខ105 ស្លះ6និងបង្គោលលេខ103/2ចំនួន216គីឡូក្នុងមួយលោតទំហំ30ម៉ែត្រគុណនឹង40ម៉ែត្រស្ថិតនៅភូមិព្រៃឃុំទ្រៀកស្រុកមេមត់ខេត្តត្បូងឃ្មុំទី3នៅចន្លះបង្គោលលេខ104/4និងបង្គោលលេខ103/2 រៀបចំបាន56ឡូក្នុងមួយឡូតទំហំ30ម៉ែត្រគົນនឹង40ម៉ែត្រនៅកោដៅទី4នៅចន្លោះបង្គោលលេខ98/1និងបង្គោលលេខ95/1ចំនួន250ឡូក្នុងមួយឡូតទំហំ30ម៉ែត្រគົນនឹង40ម៉ែត្រស្ថិតនៅក្នុងភូមិច័ន្ទមូលឃុំច័ន្ទមូលស្រុកមេមត់ខេត្តត្បូងឃ្មុំ យោងតាមសេចក្តីជូនដំណឹងរបស់ទីស្តីការគណៈរដ្ឋមន្ត្រីបានឱ្យដឹងថារាជរដ្ឋាភិបាលបានសម្ច្រជប្រគល់ដីដែលកម្ពុជាទទួលបានបន្ទាប់ពីការបោះបង្គោលនៅខណ្ឌសីមាព្រំដែនស្ថិតនៅក្នុងភូមិសាស្រ្តខេត្តត្បូងឃ្មុំនិងខេត្តស្វាយរៀងទំហំសរុប1265ហិកតា 9A ក្នុងនោះផ្ទៃដីតម្ហុំ611ហិកតា 82A ស្ថិតនៅខេត្តត្បូងឃ្មុំ នឹងផ្ទៃដីទំហំ653เฮកតា27 A ស្ថិតក្នុងខេត្តស្វាយរៀងដែលបច្ចុប្បន្នស្ថិតក្រោមការគ្រប់គ្រងរបស់អាជ្ញាធរជាតិទទួលបន្ទុកកិច្ចការព្រំដែនជូនគណៈកម្មាធិការសម្បាធិយដីសង្គមកិច្ចថ្នាក់ជាតិសម្រាប់អនុវត្តកម្មវិធីសម្បាធិយដីសង្គមកិច្ចជូនកងទ័ពក្នុងនគរបាជាតិឆយជើងតាមព្រំដែនកម្ពុជាវៀតណាមអតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារនិងប្រជាពលរដ្ឋក្រីក្រស៊ីវិលទូទៅ អាយដំបណ្ឌិតហ៊ុនម៉ាណែតបានបញ្ជាក់ថាវេទិកាសហព័ន្ធសហក្រិនកម្ពុជា2023នេះ គឺជាវេតិការសហគ្រិនដំបងនឹងធំជាងគេនៅកម្ពុជាដែលមានការចូលរួមពីសហគ្រិនពីគ្រប់វិស័យនិងគ្រប់ទំហំអាជីវកម្មដែលបានញ៉ាំងឲ្យវេតិការនេះមានភាពមហ ਾਲ ារឹកនិងបានបង្កជាបរិយាកាសអំណោយផលសម្រាប់ការបង្កើតនិងពង្រីកបណ្ដាញនៃការតេញតងគ្នាក៏ដោយជាការផ្លាស់ប្ដូរមតិយោបល់និងទេសនាទីនថ្មីថ្មីដើម្បីជាប្រយោជន៍សម្រាប់សហគ្រិនក្នុងការចម្រាញ់បន្ថែមដល់អាជីវកម្មដែលកំពុងដំណើរការ ការបញ្ជានេះបានធ្វើឡើងក្នុងវេទិកាសហព័ន្ធសហក្រិនកម្ពុជា2023កាលពីថ្ងៃទី26ខែគំភៈឆ្នាំ2023អាយុដងបណ្ឌិតហ៊ុនម៉ាណែតបានកោតសរសើរចំពោះសមាគមសហក្រិនស្រ្តីកម្ពុជាហៅកាត់ថា CEWA សមាគមម្ចាស់អាជីវកម្មជាដីគូសមាគមសហក្រិនវ័យក្មេងកម្ពុជាហៅកាត់ថា YEAC សភារយុវជនពាណិជ្ជករអន្តរជាតិកម្ពុជា សមាគមទេសចរកម្ពុជាហៅថា CATA សមាគមពាណិជ្ជកម្មនិងវិនិយោគកម្ពុជាជប៉ុន CJBI និងសមាគមមិត្តយើងបានប្ដួយផ្ដាមនិងសហការគ្នាក្នុងការរៀបចំវេទិកាសហព័ន្ធសក្ត្រឹងកម្ពុជា2023ដ៏សំខាន់នេះឡើង។ ឯកឧត្តមបដិទ្ធហ៊ុនម៉ាណែតបានលើកឡើងថាយោងតាមបទពិសោធន៍នៃការបដិយោបល់លើកិច្ចការមួយចំនួនពាក់ព័ន្ធនឹងភាពជាដៃគូរវាងរដ្ឋនិងឯកជនគឺទ uo អង្គទាំងពីរអាចរួមសហការគ្នាប្រកបដោយភាពយោគយល់និងការទុកចិត្តខ្ពស់ក្នុងការអនុវត្តគោលនយោបាយនីតិរបស់រាជរដ្ឋាភិបាលដែលអាចរួមចំណែកយ៉ាងមានប្រសិទ្ធភាពក្នុងការដោះស្រាយនៅរាល់បញ្ហាប្រជាមន ೀಯ នីតិបានដោយភាពរលូន ក្នុងន័យនេះជាទស្សនៈថ្មីមួយគឺថាវិស័យឯកជនអាចមានច្រកចិញ្ចោលតែមួយនឹងមានភាពជាតំណាងច្បាស់លាស់ពីវិស័យឬផ្នែកទី1ទី1ដើម្បីរួមសហការជាមួយរដ្ឋាភិបាលសម្ដៅលើកម្ពុជាវិស័យឧស្សាហកម្មនៅកម្ពុជាជាពិសេសមីក្រូសហគ្រាសនិងសហគ្រាសធុនតូចនិងមធ្យម នៅក្នុងបណ្ឌិតហ៊ុនម៉ាណែតបានបន្តទៀតថាជាទស្សនៈផ្ដោតខ្លួនໂດຍទៅនឹងវិស័យឧស្សាហកម្មផងដែរវិស័យកសិកម្មក៏ជាមូលដ្ឋានគាំទ្រមួយដ៏សំខាន់ដល់វិស័យផ្សេងផ្សេងទៀតក្នុងចរន្តសេដ្ឋកិច្ចជាតិទាំងមូលជាពិសេសការចូលរួមបង្កើតឲ្យមានសេដ្ឋកិច្ចមិត្តធានតាមរយៈគំនិតផ្ដួយផ្ដាមនៃតំបន់មួយវិស័យមួយ តាមរយៈទេស្សនានេះជាការចាំបាច់សម្រាប់កម្ពុជាភិណិតនឹងសិក្សាអំពីศักដានុពលនៃដំបន់នីមួយៗនៅក្នុងក្របខណ្ឌទូតទាំងប្រទេសដើម្បីកំណត់អំពីប្រភេទវិស័យអធិភាពនិងរៀបចំការលើកទឹកចិត្តនឹងវិធនយោបលើប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងធ្វើយ៉ាងណាឲ្យដំបន់នោះមានភាពទៀងទាញនិងសាមស្របសម្រាប់ការវិនិយោគនិងធុរកិច្ចប្រកបដោយផលិតភាពនិងភាពប្រកួតប្រជែងខ្ពស់នៅលើទីផ្សារទាំងក្នុងស្រុកនិងអន្តរជាតិ ជាបន្តទៀតនេះសម្ចុជនព័រមីនអន្តរជាតិប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានថ្លែងក្នុងបទសម្ភាសមួយកាលពីថ្ងៃអាទិត្យកាលក្រោយប្រកាសការចូលរួមរបស់ខ្លួនក្នុងកិច្ចប្រជុំព្រៀងក្របខ័ណ្ឌអាវុធនុយក្លេអ៊ែរ New START រុស្ស៊ីនឹងកាត់កួអំពីអាវុធនុយក្លេអ៊ែររបស់ប្រទេស NATO ផ្សេងៗទៀតដោយជាបារាំងនិងអង់គ្លេសជាដើមមិនត្រឹមតែអាមេរិកប៉ុណ្ណោះទេនេះបតាមការស្រង់សម្ដីរបស់ទីភ្នាក់ងារសារព័រមីន AP ការលើកឡើងបែបនេះបានធ្វើឡើងបន្ទាប់ពីលោកពូទីនបានថ្លែងនៅពេលប្រកាសពីការផ្អាកកិច្ចព្រមព្រៀង New START ដែលដຳសព្តាហ៍មុនថាប្រាំងនឹងអង់គ្លេសដែលមិនមែនជាភាគីនៃកិច្ចព្រមព្រៀងនេះបានចូលរួមជាមួយสหរដ្ឋអាមេរិកក្នុងការកំណត់គោលដៅរុស្ស៊ីជាមួយនឹងអាវុធនុយក្លេអ៊ែលោកពូទីនបានថ្លែងក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍រុស្ស៊ីមួយដែលថតនៅថ្ងៃពុធនិងចាប់ផ្សាយនៅថ្ងៃអាទិត្យ លោកបានចាត់វិធានការដើម្បីថែរក្សាប្រទេសរបស់យើងធានាសន្តិសុខនិងស្ថិរភាពជាយុទ្ធសាស្ត្រលោកបានថ្កោលទោសក្នុងលក្ខណ្ឌ ية ពេលបច្ចុប្បន្ននេះពេលប្រទេស NATO នាំមកគេទាំងអស់បានប្រកាសពីគោលដៅចម្បងក្នុងការធ្វើឲ្យមានការបរាជ័យជាយុទ្ធសាស្ត្រសម្រាប់យើងដើម្បីធ្វើឲ្យប្រជាជនរបស់យើងរងទុកធ្វើម៉េចយើងមិនអាចកឹតគូពីអាវុធនុយក្លេអ៊ែរបស់ពួកគេបានជាងនេះទៅទៀតពួកគេផ្គត់ផ្គង់អាវុធដល់អ៊ុយក្រែនដែលមានតម្លៃរាប់សិបពាន់លានដុល្លារ ក្នុងប័ត្រសម្ភារដដដែលលោកពូទីនបាននិយាយឡើងវិញពីអ្វីដែលលោកថាលោកខាងឡិចព្យាយាមបំផ្លាញរុស្ស៊ីហើយថាប្រតិបត្តិការយោធាពិសេសនៅអ៊ុយក្រែនរយៈពេល1ឆ្នាំកន្លងទៅនេះគឺជាផ្នែកមួយនៃការប្រយុទ្ធដើម្បីអត្ថិភាពរបស់រុស្ស៊ីការពីមួយឆ្នាំមុនលោកប្រកាសថាកូនដៅសំខាន់របស់លោកក្នុងការឈ្លានពានអ៊ុយក្រែនគឺដើម្បីកាត់បន្ថយការកម្រៀមកំហែងដល់សន្តិសុខរុស្ស៊ីហើយចាប់តាំងពីពេលនោះមកលោកក៏បានលើកហេតុផលទាំងនោះថាជាហេតុផល ប្រសិនបើអាវុធនុយក្លេអ៊ែរត្រូវបានប្រើនៅអ៊ុយក្រែននាយកទីភ្នាក់ងារសម្ងាត់ CIA លោក William Burns បានថ្លែងកាលពីថ្ងៃអតិទធាបញ្ហាពិតប្រាកដនៅពីក្រោយការលុកលុយអ៊ុយក្រែនគឺការបាត់បង់ការគ្រប់គ្រងរបស់លោកពូទីនលើអ៊ុយក្រែននិងការងើបឡើងវិញរបស់ប្រទេសក្នុងនាមជារដ្ឋឯករាជ្យនិងប្រជាធិបតេយ្យដែលស្របនឹងលោកខាងលិច ការលើកឡើងបែបនេះបន្ថែមពីលើការថ្លែងរបស់លោកប្រធានាធិបតីជាប់បៃដិនកាលពីសប្តាហ៍មុនដែលថាសហរដ្ឋអាមេរិកនឹងសម្ពន្ធមិត្តមិនស្វ័យរោគការធ្វើឲ្យរុស្ស៊ីត្រូវបំផ្លិចបំផ្លាញនោះទេ ពកបញ្ជាក់ថា New Star គឺជាកិច្ចប្រជុំព្រមព្រៀងគ្រប់ក្រងអាវុធចុងក្រៅដែលនៅសេសសល់រវាងទីក្រុងមូស្គូនិងវ៉ាស៊ីនតោនចំពោះការប្រកាសការជួបរួមក្នុងកិច្ចប្រជុំនេះលោកពូទីនបាននិយាយថារុស្ស៊ីមិនអាចទទួលយកការទ rút ពីនិតិរបស់สหរដ្ឋអាមេរិកលើទីតាំងដោយក្លែររបស់ខ្លួនបានទេខណៈអាមេរិកនិងសម្ព័ន្ធមិត្ត NATO ចង់ឲ្យរុស្ស៊ីបរាជ័យនៅអ៊ុយក្រែន លោសង្កាត់ធ្ងន់ថាទីក្រុង موسكو មិនដកខ្លួនចេញពីកិច្ចប្រอมព្រៀងនោះទេហើយក្រសួងកាបរទេសរុស្ស៊ីបាននិយាយថារុស្ស៊ីនឹងគោរពលក្ខខណ្ឌស្ដីពីអាវុធនុយក្លេអ៊ែរនិងបន្តជួនដំណឹងដល់សហរដ្ឋអាមេរិកអំពីការបាញ់សារល្បងមីស៊ីលផ្លោងមនុស្សរាប់ពាន់នាក់បានបង្ហាញការមិនពេញចិត្តចំពោះការប្រកុលសាពីវុធរបស់បារាំងដល់អ៊ុយក្រែន ដោយពួកគេបាននាំគ្នាដើរឆ្លងកាត់ទីក្រុងប៉ារីនៅថ្ងៃទឹកសប្តាហ៍មុននេះដែលជាការជួបជុំអ្នកសន្តិភាពនិយមជាលើកទី2ដែលធ្វើឡើងនៅក្នុងរដ្ឋធានីរបស់ប្រទេសបារាំងក្នុងរយៈពេល2សប្តាហ៍អ្នករៀបចំការតវ៉ារបស់ខ្លួនមកពីកណប៉ា The Patriot បាននិយាយថា ការតវ៉ាក៏បានកើតឡើងនៅទីកន្លែងរອບសັບផ្សេងទៀតនៅទូទាំងប្រទេសបារាំងផងដែរក្នុងនោះក្រមប៉តកោបានកាន់តង្គៀតនឹងបដាដែលសរសេរថាដើម្បីសន្តិភាពនយោបាយថាទេចំពោះសង្គ្រាមโลกលើកទី3និងតោះយើងចាក់ចែងពី NATO ដំណាងអ្នកតវ៉ាប្រូបបាននិយាយថាការចរចាសន្តិភាពគឺជាផ្លូវតែមួយគត់ដើម្បីចាញ់ពីសង្គ្រាមនៅអ៊ុយក្រែនហើយបានប្រមាណថាការក្ដុកក្ដួលសព ிய វត្តរបស់បារាំងទៅអ៊ុយក្រែនគឺនាំឲ្យអ្នករអល់គ្នាខិតទៅជិតសង្គ្រាមលោកលើកទី3ប៉ុណ្ណោះដំណាងអ្នកតវ៉ារូបនេះបញ្ថែមថាការពិតដែលថាសហភាពអឺរ៉ុបបានអនុម័តការដាក់ទណ្ឌកម្មចំនួន10ជុំប្រឆាំងនឹងរុស្ស៊ីក្នុងរយៈពេលមួយឆ្នាំមុខនេះបានបញ្ជាក់ថាការរិតបន្តឹងបានដំណើរការទេ ហើយថែមទឹកបានរីកគុណបារាំងនិងប្រទេសអឺរ៉ុបផ្សេងទៀតចំពោះការដើរតាមសហរដ្ឋអាមេរិកដោយងងឹតងងុលគាត់ក៏បានរីកគុណអង្គការ NATO ដែលជាក្បាលម៉ាស៊ីនយោធាដែលគួរតែត្រូវបានរស់រើនៅចុងបញ្ចប់នៃសង្គ្រាមត្រជាក់តំណាងអ្នកតវ៉ាមួយរូបបានសង្កត់ធ្ងន់ទៀតថា NATO នឹងមានប្រទេសចិនឈរនៅខ្សែត្រៀមដើម្បីបំរើជាសັດត្រូវបន្តរបស់ខ្លួនខណៈដែលវូហាសាសជុំវិញបញ្ហាកោះតៃវ៉ាន់បន្តឡើងកម្ដៅ បងមានជានឹងអន្តរជាតិវិទ្យុសំឡេងយុវជនដែលនាងខ្ញុំផល់គុណបានជម្រាបជូននៅពេលនេះចាប់តែប៉ុណ្ណេះ